ប្រិមត្តទស្សនិកជនរបស់កម្មវិធីបច្ចេកវិទ្យាថ្ងៃនេះចានៅថ្ងៃនេះកម្មវិធីរបស់យើងគឺតែងតែនាំយកនៅចាព័ត៌មានផ្លែកៗជូនទៅដល់ទស្សនិកជនជាពិសេសគឺតាក់ទងទៅនឹងបច្ចេកវិទ្យាតែម្ដងហើយថ្ងៃនេះប្រធានបទរបស់យើងគឺតាក់ទងទៅនឹងក្រដាសអនាម័យតែម្ដងលោកអ្នកបានដឹងហើយថាក្រដាសអនាម័យនៅពេលដែលយើងប្រើប្រាស់ហើយយើងតែងតែបោះចោលប៉ុន្តែមិនអញ្ចឹងទេនៅថ្ងៃនេះគឺនៅប្រទេសហូឡង់គេបានប្រើប្រាស់នៅក្រដាសអនាម័យដើម្បីធ្វើជាផ្លូវអូហូបានទៅលឺអញ្ចឹងហើយចាប់អារម្មណ៍ណាបាទហើយលោកអ្នកក៏បានដឹងនៅថាអ្នកវិទ្យាសាស្ត្រតែងតែព្យាយាមរកនៅវិធីសាស្ត្រថ្មីៗដើម្បីធ្វើឲ្យសារធាតុដើមកាន់តែប្រសើរជាងមុនឡើងក្នុងគោលបំណងដើម្បីជួយកាត់បន្ថយនៅតម្រូវការនៃប្រើប្រាស់នៃសារធាតុទាំងនោះលោកអ្នកដែលកំពុងតែទស្សនាចង់ដឹងថាតើការប្រើប្រាស់នៅក្រដាសអនាម័យនោះយ៉ាងណាខ្លះនៅប្រទេសហូឡង់យើងនឹងបង្ហាញទៅកាន់លោកអ្នកអ្នកជំនាញនៅក្នុងប្រទេសហូឡង់បានប្រើប្រាស់ក្រដាសអនាម័យដែលប្រើប្រាស់ហើយយកមកធ្វើជាវត្ថុធាតុដើមក្នុងការធ្វើផ្លូវក្នុងពេលនេះក្រុមហ៊ុន CirTec កំពុងតែធ្វើតេស្តពីប្រសិទ្ធភាពរបស់វាដោយបានបង្កើតជាផ្លូវមួយសម្រាប់កង់ដែលមានចម្ងាយ1គីឡូម៉ែត្រភ្ជាប់ពីខេត្ត Friesland ទៅទីក្រុង CirTec សារធាតុសូឡុយសូឡាគឺជាវត្ថុធាតុដើមដ៏សំខាន់មួយនៅក្នុងក្រដាសបង្គន់ហើយវាក៏ជាសារធាតុមួយគេចម្រាញ់ទៅជាម្សៅដើម្បីមកធ្វើជាផ្លូវផងដែរក្រដាសអនាម័យដែលត្រូវបានប្រើហើយទាំងនោះនឹងត្រូវយកមកកែច្នៃដោយលាងសម្អាតនិងចំហុយនៅក្នុងសីតុណ្ហភាពដ៏ខ្ពស់មួយទៀតផងនាយកគ្រប់គ្រងក្រុមហ៊ុន CirTec លោក Lahe បានប្រាប់ថាការធ្វើបែបនេះគឺចំណេញប្រាក់ច្រើនណាស់ព្រោះអ្នកបានយកកាកសំណល់ដែលគ្មានប្រយោជន៍មកបំលែងទៅជាវត្ថុធាតុដើមមួយដ៏មានតម្លៃគួរបញ្ជាក់ប្រាប់ផងដែរថាជារៀងរាល់ឆ្នាំប្រជាជននៅក្នុងប្រទេសហូឡង់បានប្រើប្រាស់ក្រដាសអនាម័យប្រហែលជា180,000 តោនហើយក្រុមហ៊ុន CirTec តែងតែប្រមូលក្រដាសទាំងនោះបានយ៉ាងហោចណាស់ក៏400 គីឡូក្រាមក្នុងមួយថ្ងៃផងដែរក៏ពិតជាពិសេសមែនតើគេថាប្រទេសហូឡង់បានប្រមូលផ្ដុំនៅក្រដាសអនាម័យដើម្បីយកទៅជាចាក់យកទៅធ្វើជាផ្លូវដើម្បីធ្វើដំណើរហើយមួយវិញទៀតចាអភិបាលខេត្តចា Friesland គឺលោក Michelle Schreier គឺគាត់បានប្រាប់ទៅដល់ប្រជាជនថាវាមើលទៅហាក់បីដូចជាចម្លែកប៉ុន្តែនៅពេលដែលយើងធ្វើដំណើរយើងជិះកង់ដោយផ្ទាល់ទៅគឺមានអារម្មណ៍ថាដូចផ្លូវធម្មតាអញ្ចឹងដែរពិតជាពិសេសបើសិនជាគម្រោងនេះជោគជ័យយើងគួរតែអនុវត្តតាមព្រោះថាវាជាផ្នែកមួយដ៏ល្អពេលដែលយើងប្រើប្រាស់នៅក្រដាសអនាម័យដើម្បីទៅធ្វើជាផ្លូវព្រោះថាវាជាកាកសំណល់អញ្ចឹងយើង recycle វាមកផលល្អមែនទេអរគុណច្រើនអរគុណលោកអ្នកដែលបានទស្សនានៅកម្មវិធីរបស់យើងអរគុណដល់ស្រាប៊ី Ginsberg ពួកយើងទាំងពីរនាក់សូមអរគុណសូមគោរពលាបាយបាយ